បាទជំរាបសួរជួបសំណៃបងប្អូនអញ្ចឹងយើងឃើញថាបងប្អូនសម្រាប់មេរៀននេះក៏ដូចជាបងប្អូនបានដឹងហើយថាបងប្អូនអាចសិក្សាបន្ថែមទៀតបាននៅលើវេទិការសិក្សាគោលរបស់នេះទៅទៅបានណានៅទង្វរទៅដែរគឺ187ដល់193បងប្អូនអាចសិក្សាបន្ថែមទៀតបានណាបាទបាទអញ្ចឹងយើងចូលទៅដល់កិច្ចការផ្ទះជូនបងប្អូន បាទលោកគ្រូចង់សួរថាតើបងប្អូនបានធ្វើកិច្ចការផ្ទះហើយឬនៅបាទណាបើបងប្អូនធ្វើហើយបងប្អូនត្រូវទៀងទាត់ចម្លើយជាមួយលោកគ្រូណាតែបើបងប្អូនមិនទាន់បានធ្វើកិច្ចការផ្ទះទេបងប្អូនសូមគ្នាត្រៀមនឹងធ្វើកិច្ចការផ្ទះជាមួយលោកគ្រូពេលនេះបាទណារៀបចំតើបាទអរគុណអញ្ចឹងយើងមកមើលកិច្ចការផ្ទះរបស់យើងបាទណាយើងឃើញថាកាលពីវីដេអូមុនលោកគ្រូបានដាក់កិច្ចការផ្ទះនេះដែលមានចតុកោណស្មើគឺចតុកោណស្មើ ABCD ដែលមានផ្ទៃក្រឡា120សង់ទីម៉ែត្រការ៉េនិងអង្កត់ទ្រូងវែងនេះមានប្រវែង30សង់ទីម៉ែត្រសំណួរគឺសួររអង្កត់ទ្រូងខ្ឡីបានណាតើមានប្រវែងប្រមាណដូច្នេះយើងឃើញថាកណនីរង្វាស់អង្កត់ទ្រូងខ្ឡីនៃចតុកោណស្មើដោយរូបនេះអញ្ចឹងយើងឃើញតាមរយៈរូបមົນក្រឡាផ្ទៃដែលស្មើនឹង1ភាគ2បាទផលគុណរវាងអង្កត់ទ្រូងទាំងពីរបានណាយើងអត់ដឹងថាមួយណាខ្ឡីមួយណាវែងនេះប៉ុន្តែលោកគ្រូកំណត់យក D ចោះថាខ្ឡីបានណា d prime wage អញ្ចឹងយើងឃើញថាករឡាតៃយើងស្គាល់ហើយករឡាតៃនៃចក្តកនស្មើនោះគឺមានឯកតា120បាទអាយ d prime យើងដឹងហើយគឺ30ដូច្នេះយើងជំនួសលេខចូលមកអញ្ចឹងយើងបាន1ភាគ 2d គុណនឹង30ស្មើនឹងប្រមាណស្មើនឹង120បាទនេះលទ្ធផលរបស់យើងគឺ120ស្មើនឹង1ភាគ 2d គុណនឹង30បាទណាបងត وانه ម្ដងណាមើលត وانه ណា ចឹងក្រោយវិយមចំនួនលេខចូលហើយប្អូនទាញរក D នេះបានហើយបាទគឺជាប្រវែងគាត់ត្រូងគ្លីនឹងចាក់តកោនស្មៅនេះដូច្នេះ30ប្អូនសម្រួនឹង2មកវានៅសល់15ណាអញ្ចឹងចង់រក D គឺបោះ15មកអង្គទី1វិញបាទដូច្នេះយើងបាន D ស្មៅនឹង120ចែកនឹង15អញ្ចឹង D ស្មៅ120ចែក15លុយលទ្ធផលគេគឺស្មៅនឹង8សង់ទីសង់ទីម៉ែត្របាទដូច្នេះអង្គត្រង់នៃចាក់តកោនស្មៅមួយនេះ គ %uh ឺស the so ្ម so ើនឹង8សង់ទីសង់ទីម៉ែត្របាទជាចំឡាយរបស់យើងបាទបងប្អូនបានធ្វើចំឡាយឃើញដូចលោកគ្រូទេបាទសូមអបអសាទរណាដែលបងប្អូនបានធ្វើចំឡាយឃើញដូចគ្នាអូខេអញ្ចឹងយើងនឹងទៅបញ្ចប់មេរៀនរបស់យើងដែលចំណុចមួយទៀតគឺជាចំណុចផ្ស័យបាទគឺតកតទៅនឹងតីក្រឡាចតុកោណផ្ទៃបាទណាអញ្ចឹងលោកគ្រូសរុបឡើងវិញយើងសិក្សារួចហើយតីក្រឡា រល <ítale, don't> ៃឡ <externals> okay. no, okay. no, so, ូក្រ yeah Nira ាមផ្ទៃក្រឡាចតុកោណស្មើនិងផ្ទៃក្រឡាចតុកោណគនីបងអូនយើងស្គាល់ឥឡូវនេះហើយបាទនេះរូបមន្តវាអូខេបាទអញ្ចឹងយើងក្រឡេកទៅមើលចតុកោណគនីជាអីចតុកោណគនីជាចតុកោណដែលមានជ្រុង2ស្របគ្នាអាជ្រុងទាំងពីរស្របគ្នានោះគេហៅថាបាទបាទនេះគេហៅថាបាទអញ្ចឹងសម្រាប់ចតុកោណគនីវាមានបាទ2គឺមានបាទតូច1និងបាទធំ1បាទណា អញ្ចឹងយើងឃើញថាភ ieck ច្រើនអ្នកគູ້ខ្លងមួយចំនួនធំគេយកចាត់កោនភ្ន ೀಯ តាមបៃធ្វើជាគោលដើម្បីបង្ហាញដល់ពីសំណងមានន័យថាកណ្ណាយើងយកចាត់កោនភ្ន ೀಯ ធ្វើជាគោលវាຫມុំបាទណាអូខេអឺចំណុចឧទាហរណ៍បាទយើងឃើញថាចូលរាប់ឈ្មោះបាទនិងកម្ពុជានៅចាត់កោនភ្ន ೀಯ ខាងក្រោមអញ្ចឹងបងប្អូននរមានរាប់ណាបាទទី1យើងមើលចាត់កោនភ្ន ೀಯ A B CD -de តែលោកគ្រូដាក់ពណ៌ត្រួយចេកនេះបាទអញ្ចឹងពណ៌ត្រួយចេក2នេះគឺហៅថាបាទបាទណាឯពណ៌ក្រហមនេះគេឲ្យឈ្មោះថាកំអំពួបាទដូច្នេះយើងឃើញថា AB និង DC ហៅថាបាទឯ EF នេះវិញហៅថាកំកំពុះបាទណាកំពុះអូខេនេះយើងស្គាល់ហើយបាទប៉ុន្តែកំពុះវាមានលក្ខណៈផ្សេងពីនឹងទៅទៀតមិនទៅទៅនឹងនេះហៅថាកំពុះទេ បាទវាអាចមកនៅចំកន្លែងនេះវាអាចមកនៅខាងនេះបានណាអញ្ចឹងយើងមើលលក្ខណៈផ្សេងផ្សេងរបស់វាទៀតបាទឥឡូវយើងមើលចតកោនគ្នានេះវិញម្ដង A B C D ដូចគ្នាដែរបានណា A B នេះគាត់នៅទៅជាបាទដែរណានឹង D C ហ្នឹងគាត់នៅទៅបាទបាទ A B និង D C ហៅថាបាទដែរគាត់មិនតែកម្ពស់វានៅណាវិញទីនេះកម្ពស់វាគឺនៅជ្រុង A AD បាទដូច្នេះគេឲ្យឈ្មោះថា AD នេះហៅថាកម្ពស់ដែរបានណា អរូមុខមុននៅនេះនៅកណ្ដាលដល់រូបបីมันនៅជ្រុងនេះតែម្ដងបាទណាបាទក៏ប៉ុន្តែនៅពេលនេះគេឲ្យចាត់ឈ្មោះថាចាត់កូនភ្ន ೀಯ A B C D នៅពេលនេះជាចាត់កូនភ្ន ೀಯ កែងដោយសារវាមានកម្ពស់ស្ថិតនៅលើជ្រុងម្ខាងនៃចាត់កូនភ្ន ೀಯ បាទណាបងអូននឹងស្គាល់វាបន្តតែទៀតនៅក្នុងផ្នែកផ្ពោះជានឹងបន្តទៀតបាទណាយើងមកមើលលក្ខណៈរូបមួយទៀតបាទគេបន្លាយចំនួនសេនេះមកបានសេ H កែងនឹង AB ត្រង់ H នេះ បាទអញ្ចឹងសេហាសនេះក៏ជាកំពួរដែរបាទជ្រុង AB និង DC នោះគនទៅជាបាទទាំងពីរទៅដែរបាទណាដូច្នេះយើងបាន AB និង DC ហៅថាបាទទៅដែរក៏ប៉ុន្តែសេហាសនៅពេលនេះឬក៏ HCE ហ្នឹងហៅថាកុំកំពួរបាទនេះហើយបងអូនត្រូវយល់អំពីលក្ខណៈរបស់វាណាបាទអូខេអញ្ចឹងបងអូនតวนហើយអញ្ចឹងបងអូនក៏លើកទៅមើលទ្រឹស្ដីបົດរបស់យើងដែលយើងនឹងដាក់បាទនឹងមានទ្រឹស្ដីបົດមួយ គឺតីកក្រូឡាចាក់តកលភ្ន ೀಯ ដែលមានដែលបាទមានរងវាបងប្អូនមើលណាលោកគ្រូសូមអានម្តងទៀតផ្ទៃក្រូឡាចាក់តកលភ្ន ೀಯ ដែលបាទមានរងវា B និង B prime បាទរូបមន្តយើងគឺកំណត់ដោយ S បាទយើងដាក់អក្សរ S ណា S ស្មើនឹង1ភាគ2បាទតូចបូកបាទធំគុណនឹងកំពស់រូបមន្តនេះយើងក៏ធ្លាប់រៀនហើយដែរនៅក្នុងដំណាក់ប្រឋមសិក្សា បាទទី6ណាអញ្ចឹងលោកគ្រូក៏រំលឹកឡើងមកវិញទេមិនអាចចាំបកស្រាយច្រើនទេក៏ប៉ុន្តែលោកគ្រូនឹងមានតែសម្រាប់តែខាងមុខមួយទៀតដើម្បីបញ្ជាក់ពីរូបមន្តនេះបាទណាអញ្ចឹងយើងមើលទាំងអស់គ្នាមកតាកតឹងលំហាត់លំហាត់នេះគឺជាសម្រាប់រូបមន្តអំបញ្ញមិនយើងឃើញថា ABCD ជាចតកតរគនភីដែលមានបាទដែលបាទមានរងវភបនិងបព្រមបាទណានិងកំពុះ H បាទកំពុះ H ចូលបង្ហាញថារឡាតី SM1P2 បាទតូចបូកបាទធំគុណនឹងកំកំពោះឬក៏ B បូក B' គុណនឹង H បាទអញ្ចឹងយើងស្រាយទាំងអស់គ្នាថាតើរូបមន្តនេះបាទបានមកពីណាដូច្នេះយើងមើលចំឡើយសម្រាប់បញ្ជាក់អញ្ចឹងយើងមើលត្រិចយើងមើលចាត់កាន់ភ្ន ೀಯ ជាងសិនចាត់កាន់ភ្ន ೀಯ ABCD ដែលមាន AB នេះជាបាទដូច DC ជាបាទធំអញ្ចឹងយើងមើល ជប so, anyway, ់អង so, ្កត់ត្រង់អាសេណាបាទជប់អង្កត់ត្រង់អាសេមកនោះវាចែកចតកោនជំនាញនេះជាត្រីកោណ2បាទជាភ្ជាប់ណាបាទនេះជប់កោហមនេះចូលមកចែកជាត្រីកោណ2នេះខាងនេះមួយខាងនេះមួយបាទណាអញ្ចឹងយើងបានត្រីកោណ ADC បាទនេះ ADC និងត្រីកោណ ABC បាទ ABC បាទអញ្ចឹងតើរលាក់តៃនៃត្រីកោណទាំងពីរនោះ យើងរកបានទេនៅពេលនេះចង់រកកោឡាទីនៃត្រីកោណទាំងពីរយើងត្រូវសង់កម្ពស់វាសិនបាទអូខេអញ្ចឹងកੁੱសកម្ពស់ AZE និង SH នៃត្រីកោណទាំងពីរហ្នឹងបាទនៃត្រីកោណ ADC និងត្រីកោណ ABC អញ្ចឹង AZE នេះគឺជាកម្ពស់របស់ត្រីកោណ ADC បាទអញ្ចឹងកੁੱសមកនេះ AZE និងមួយទៀតអីគេ SH SH គឺជាបាទកម្ពស់តាងរបស់ H ណានិង SH គឺជាកម្ពស់របស់ត្រីកោណ AB BC បាទនេះ CH បាទអញ្ចឹងប្រវែង CH ហ្នឹង aZ នេះគឺស្មើគ្នាបាទ H ដូចគ្នាបាទណាហើយយើងតាង AB ដោយ B' និង DC ដោយ B បាទណាអញ្ចឹងយើងនាំគ្នាទៅរកដើម្បីស្រាយឲ្យឃើញថា S = 1/2 B + ah. no B' * H បាទអូខេអញ្ចឹងយើងនាំគ្នាទៅមើលចម្លើយរបស់យើងសម្រាយ យើងមើលក្រឡាផ្ទៃនៃបាទចតកោណភ្នាយ ABCD យើង ABCD របស់យើងតើយើងអាចយកអីបូកគ្នាបានគឺស្មើក្រឡាផ្ទៃ ADC បូកក្រឡាផ្ទៃ ABC ត្រីកោណណាកណ្ដាលនិយាយឈ្មោះបីត្រីកោណអញ្ចឹងយើងមើលក្រឡាផ្ទៃត្រីកោណ ADC កូននេះរកឃើញទេនៅស្គាល់កម្ពុជាហើយនឹងបាទហើយនេះកម្ពុជាយើងគឺ H នេះកលរក្រហមនេះណា ហើយនឹង b របស់យើងគឺបាទពោះត្រីកោណនេះអូខេហើយនឹងត្រីកោណ a b c ស្គាល់កម្ពស់ h នឹងប្រវែង ab គឺ b' ស្គាល់អស់ហើយអញ្ចឹងបងអាចរកឃើញបាទបន្តទៀតដូច្នេះក្រឡាផ្ទៃនៃពហុកោណនៃចតកោណគ្នា abcd របស់យើងគឺស្មើនឹង1ភាគ2សម្រាប់ក្រឡាផ្ទៃត្រីកោណ adc នេះគឺស្មើ1ភាគ2 az គុណនឹង dc az * d dc បាទបូកបូករលាត َيْ abc រលាត َيْ abc ស្មើ1ភាគ2 ch *គុណនឹងគុណនឹង b' គឺគុណនឹង a ab នេះបាទអញ្ចឹងប្អូនគ្រាន់តែជំនួស az ដោយ h dc ដោយ b ជំនួសចូលមកអញ្ចឹងយើងបាន1ភាគ2 h * b បូកនៅត្រង់ដែរ1ភាគ2 ch គឺស្មើនឹង h នេះឯង បាទគុណនឹង AB គឺ B' នេះដូច្នេះបងអូនមើលកនសោមមួយនេះទីនេះនេះតរណាបាទតរណាអញ្ចឹងយើងមើលកនសោមនេះសិនកនសោមនេះបងអូនមើលមានអីដូចគ្នាអាចទាញជាកត្តារួមបានបាទគឺមាន1ឬ2 h ដូចគ្នាណាអូខេអញ្ចឹងយើងយក1ឬ2 h ជាកត្តារួមនេះនៅសល់ B អានេះនៅសល់ B B' តរណាណា ចឹងយើងបាន1ភាគ 2h កតាឲ្យ b + b prime ដូច្នេះលទ្ធផលរបស់យើងគឺក្រឡាតៃនៃចាត់កាន់ភ្ន ೀಯ abcde របស់យើងគឺស្មើនឹង1ភាគ2បាទតូចបូកបាទធំគុណនឹងកំកម្ពួរបាទនេះហាក់គឺជាការស្រាយបញ្ជាក់ទៅលើរូបរូបមົນរបស់យើងអំបីមិញបាទបងប្អូនតាន់ទេណាអូខេបាទបងប្អូនតាន់ហើយបាទបងប្អូនណាមិនតាន់ទេបងប្អូនអាច review មើលមេរៀននេះឡើងវិញម្ដងទៀតបានបាទក្រៅពីយើងស្រាយបញ្ជាក់រូបមន្តហើយបងនរខ្ញុំមកមើលលំហាត់បាទលំហាត់ដើម្បីពង្រឹងវឌ្ឍិរបស់បងម្ដងណាបាទដោយសារខ្លឹមសារនៃមេរៀនរបស់យើងគឺខ្លីបាទអញ្ចឹងយើងមកដល់លំហាត់គំរូអញ្ចឹងយើងមើលលំហាត់បងសักษาទៅលើច្រកចូលនៃអាគារ1មានរឿងជាចាក់តកោនកែងបាទបងអ oi មើលប្រធាននីយោលណាបំត យើងមានបន្ទប់គឺគេបន្ទប់ពីលើណាបន្ទប់ចក្តកោនគ្នាសัมបត្តិពីលើបាទដូចរូបចឹងចាំមើលទៀតរូបញ៉ាំមិនអញ្ចឹងគេឲ្យយើងកំណាផ្ទៃក្រឡានៃច្រកចូលអាគារនោះបាទអញ្ចឹងយើងមើលរូបយើងនេះគឺជារូបចក្តកោនកែងបាទអឺ F C D C D អឺ F អានយឺវិញស្រួលជាងហើយគេបន្ទប់នេះចក្តកោនគ្នាសัมបត្តិណា A B C កណ្ដានិយាយពីចាត់កាន់ភ្នាយសัมមបត្តិបងត្រូវដឹងគឺជាចាត់កាន់ភ្នាយដែលមានជ្រុងជ្រុងយ៉ាងម៉េចជ្រុង2ហ្នឹងប៉ុនប៉ុនគ្នាបាទណាគឺជ្រុង AF ប៉ុននឹងជ្រុង BC អាយបាទវានៅធម្មតាបាទទុយបាទធំធម្មតាណាបាទក៏ប៉ុន្តែនៅក្នុងរូបនេះគេបានបញ្ជាក់ពីឯកតាប្រវែងជ្រុងនេះមួយមួយដែលបានឲ្យគឺ AB នេះស្មើ6ម៉ែត្រ AZ ដែលជាកម្ពស់នេះស្មើ4ម៉ែត្រ AF ស្មើ8ម៉ែត្រនិង DE នេះស្មើ12ម៉ែត្រអញ្ចឹងបងប្អូនអាចរកផ្ទៃកោឡានៃច្រកចូលអាកាសហ្នឹងគឺមានផ្ទៃកោឡាទាំងអស់ហ្នឹងបាទផ្ទៃកោឡាទាំងចាក់តកោនផ្នែកសម្បាតនេះទាំងចាក់តកោនកាយអញ្ចឹងបងប្អូនចង់រកផ្ទៃកោឡានៃច្រកចូលអាកាសទាំងមូលហ្នឹងប្អូនត្រូវយកផ្ទៃកោឡាចាក់តកោនផ្នែកបូកនឹងផ្ទៃកោឡាចាក់តកោនកាយនេះបាទអញ្ចឹងសម្រាប់ផ្ទៃកោឡានៃចាក់តកោនផ្នែកសម្បាតនេះ នឹងចាក់ចតក ான் កៃបងរកឃើញហ៎បាទរកឃើញបាទអូខេអញ្ចឹងយើងមើលចំឡោរបស់គ្នាចំឡោបាទយើងមើលលើរូបយើង nodeal ដូចនេះផ្ទៃក rôla ទាំងអស់បាទគឺផ្ទៃក rôla នៃច្រកចូលអាទិានឹងលោកគ្រូតាមដោយអក្សរ S ដែលស្មើនឹងផ្ទៃក rôla A B C F បាទណា A B C E ផ្ទៃក rôla ចាក់តក ான் ភ្ន ೀಯ បូកនឹងផ្ទៃក rôla C D E S CDER តីកលាចាក់តកកងកែងអញ្ចឹងយើងរកតីកលានិមួយនិមួយតីកលាចាក់តកគ្នាខាងលើនេះស្ម ਾਈ គេរូបមុនអំបញ្ញម៉េចគឺ1ភ្នាក់2បាទដោយបាតធំគុណនឹងកំកម្ពុជាតែ6ម៉ែត្រនេះគឺជាបាតតូចចូលបាតធំអេសេនេះស្មើប្រមាណដល់ហេះអត់ឃើញដាក់ហ្នឹងតែបងអត់ដឹងអត់ដឹងគឺស្មើនឹង12ម៉ែត្រដូច ដូចគ្នាពីព្រោះវាជាជ្រុងនៃចតកោនកាយខាងក្រោមនេះអូខេអញ្ចឹងបាទត ույ តបាទធម្មបងប្អូនស្គាល់កម្ពុជាបងប្អូនស្គាល់បងប្អូនរូបផ្ទៃកលាមិនឃើញហ៎បាទឃើញណ៎ដូច្នេះស្មើក្លោឡាផ្ទៃនៃចតកោនផ្នែករបស់យើងគឺ1ភាគ2បាទត ույ តគឺ6 + 12គឺបាទធម្មគុណនឹង4គឺកម្ពុជាអែផ្ទៃកលាចតកោនកាយខាងក្រោមនេះយើងស្ mai ដែរបੰដហើយគុណនឹងតទៅទាំងឬក៏កម្ពុជាគុណនឹងគុណនឹងបាទ គឺ8 * 12អញ្ចឹងបងប្អូនទាត់លេខនឹងមកណាកន្សោមលេខនេះបងប្អូនអាចបូកគុណបានស្មើហើយប្រហែលអានេះបាន18 18ចែក2នៅសល់សល់បាន18ចែក2នៅសល់6នៅសល់9 9 * 4បាន36ណាមួយអានេះ36 + 8 12ដង96បាទបូកលេខនេះទៀត ឃើញថាស្មើនឹង130 32ម៉ែត្រការ៉េដូច្នេះតីកន្លានៃអតីតទាំងមូលនឹងគឺ132ម៉ែត្រការម៉ែត្រការ៉េបាទម៉ែត្រការ៉េតោះនេះបងអូខេបងប្អូនយល់ហើយណាបាទអាចទាន់ហើយលំហាត់នេះដោយសារជាលក្ខណៈងាយងាយសម្រាប់អនុវត្តរូបមន្តមកយើងណាអញ្ចឹងក្រោយពីសិក្សានៅលើលំហាត់គំរូនេះហើយលោកគ្រូនឹងដាក់កិច្ចការផ្ទះមួយជូនបងប្អូន បាទដើម្បីបងប្អូនអនុវត្តនៅផ្ទះណាលោកគ្រូសូមបញ្ជាក់ lax វិញម្ដងទៀតថាការរៀនសូត្រទណិតវិជាបងប្អូនត្រូវតែឧស្សាហ៍ធ្វើលំហាត់ណាបាទបានពូកែអញ្ចឹងយើងមើលប្រតិបត្តិកកណន ೀಯ តម្លៃ x ក្នុងរូបទី1បាទទីទៀតលោកគ្រូដាក់រូបឲ្យឡើងហើយខកណន ೀಯ ផ្ទៃក្រឡានិងបរិមាត្រនៃរូបទី2បងមើលណាសំណួរខគឺមានពីរសំណួរតូចៗក្នុងនឹងទៀតកណន ೀಯ ផ្ទៃក្រឡានិងបរិមាត្រ អ ng ូស្គល់ឯប៉ារិមាត្រគឺជាប្រវែងជុំវិញណាជុំវិញនៃពហុកោណយើងបើយើងនិយាយពីចាក់តកោណគឺប៉ារិមាត្រវាជុំវិញចាក់តកោណក្នុងឯងណាបាទអញ្ចឹងយើងមើលរូបទី1នេះមានអស់ហើយរូបទី1បាទនេះគេឲ្យកណនពីប្រវែង x នេះនេះគឺជាប្រវែងជ្រុង d d c បាទណាបងប្អូនសិក្សាទៅបាទនៅក្នុងរូបទី1ឯរូបទី2តក្កតឹងលំហាត់ខបាទនេះណា ចតកោននេះមួយបាទពណ៌ធូរជែកនេះធ្វើនេះមួយបាទណាហើយអុចអុចត្រឹមគំហមនេះមួយទៀតបាទណាបងមើលណាហើយនឹងចតកោនកែងនេះមួយទៀតបាទឬក៏ការេនេះការេស្មើគ្នានេះអសិរ័យឲ្យនេះការេដោយសារជ្រុងវាស្មើគ្នាហើយកែងអញ្ចឹងអានេះការេនេះត្រីកោនអានេះចតកោនគ្នាបាទដូច្នេះបងអាយរកបានគឺផ្ទៃក្រឡាផង នឹងប៉រិមាតផងបាទហ្នឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតលោកគ្រូនឹងកែកិច្ចការទាំងនេះជួបបងប្អូនបាទដូច្នេះបាទមេរៀនរបស់លោកគ្រូនៅពេលនេះបានដល់ទីបញ្ចប់ហើយបាទតកតក្នុងតីកាលាប្រហុកาลបាទហ្នឹងអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូននឹងយកមេរៀននេះទៅអនុវត្តនៅក្នុងសិភើកម្មវិទ្យាសាគូរបស់ជំនឿទូទៅបន្តទៀតបាទដោយសារវីដេអូនេះលោកគ្រូបានសង្ខេបសង្ខេបខ្លឹមសារខ្លឹមខ្លឹមយកមកបង្រៀនបងប្អូនបាទហ្នឹង ចឹងលោកគ្រូសូមអរគុណសូមជម្រាបលាជូនបងប្អូនបងប្អូនសុខភាពល្អទាំងអស់គ្នាបាទ